មើលហើយនេះកុំឲ្យតែខ្ញុំបានមកពីយុគទីកលុកកប់ព្រៃអាយបាត់ឯអស់មើលបាទចឹងចាប់ផ្ដើមត្រៀមមើលឲ្យតន់ណាតាមកឲ្យត្រៃដល់ពីសិតខ្មែរគេពោលថាទីណាមានទឹកទីនោះប្រកាសជំនាញត្រីហើយបើទីណាមានបងស្រីទីនោះប្រកាសជំនាញបងប្រុសគេថាកលាប់តែងតែមានម្លាររីឯស្នេហាតែងតែមានឧបសគ្គយន្តហោះហោះល្មើចយ៉ាងសង្ហាគង់ទៅដែលស្អាតបាញ់ធ្លាក់មនុស្សស្រីមនុស្សប្រុសធ្វើអ្វីក៏ដោយឲ្យតែពីអ្នកស្អាតស្អាត3ខែអត់ដល់ទេណានៅក្នុងប្រៃដលោមានម្នាក់ហៅពស់ហើយចាំដឹងស្អាតមើលទៅដល់ហើយអោណៃមើលមកសាថ្មីឃើញដៃអត់មានទេមានអត់អត់មានតាសើបល័យហើយបងបងដែលមានត្រីនោះចាប់ទុកណាបាទប្រយ័ត្នចូលក្នុងកធនរបស់ខ្ញុំយ៉ាកឆេងមកយ៉ាកឆេងមកស្ទូចឲ្យម្នាក់កន្លះគីឡូម្នាក់កន្លះគីឡូថ្ងៃនេះមិនបាច់ទិញម្ហូបទេណាមកយកត្រីកន្លែងនេះទៅអស់គ្នាព្រមអមហាសម្ដេចព្រះគ្រូទាំង3មានស័ក្តិសិទ្ធិដីស័ក្តិសិទ្ធិខ្យល់ប្រយោជន៍ដែលមានហត្ថលេខាបង្ហើយទៅតែប្រមាណគូសៃនអមហាទេសាមឡាសូមប្រមូលត្រីចេញពីម្លេះចេញពីកន្ធអ្នកលក់ចូលក្នុងរបងសេមាសារបស់ខ្ញុំព្រមអមែអមងសូមជួយព្រះគ្រូជួយខ្ញុំអមហាត្រីទេត្រីធំត្រីកំមត្រីកឡោសូមអ្នកបងទាំងអស់ចូលក្នុងរបងសេមាសាព្រមអាយ៉ាអាយ៉ាអាយ៉ាដេលីលីលីបំរាប់ហើយមហាអើញើបតែមកអើញើបមកអាយ៉ាយ៉ាយ៉ាញើបមកឆាយើងដឹងថានាងត្រូវការទឹកឥឡូវនេះយើងចាក់ទឹកចូលសូមនាងធ្វើដំណើរអើក្បាលឡាមកលើព្រមមកព្រមមកអាយ៉ាអាយ៉ាយ៉ាផាត់តាយ៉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 ាបាយកពុះហ្នឹងមកមកមួយមួយគេណាមកមួយមួយអាមកមកមកអីមហាយ៉ាទឹកលើកទី2សូមនាងធ្វើដំណើរអើក្បាលឡាមកលើព្រមយើងមកខាងឡំនាងមកព្រមមកឡាមកលោកព្រមមកមហាយមហាយមួយអាយ៉ាអាយ៉ាមួយហើយមួយពេលនាងមកខាងកុំខំដៃរបស់ខ្ញុំឲ្យចោះណាពេលនេះសំនាងមកព្រមបីចូលមកបុកថាអើមកអញមើលអត់ធីសោះអបិយអាម៉ែមើលអត់ឃើញទេណាតើខ្ញុំបានស្ទូចតំបានសិស្សប្អូនយើទៅសន្ទិលស្វាយប្រវត្តិសពតតែត្រូវគ្រាប់អង្គតានរត់យូកំបងមកពីជប៉ុនមើលឲ្យហើយបាទសពខ្មែរយើងអត់មានទេតើកំបងមកពីជប៉ុនមិនមានមកទៅតាមរយៈទូទួលតាមរយៈរត់យូចាំចាប់ដើមផ្លោផ្លាសន្ទិលចូលនេះមកថាសំនឹងខំទីផ្លោសន្ទិលព្រៀងចូលដល់អាចគាត់ក៏ដាក់ចូលផ្លោចាប់បានបុកថាអើបើអាចដាក់ចូលដងតទៅចាឯងអត់បត់នុយសង្ស័យតែឯងមកលេងកន្លែងហ្នឹងចេះសិលអត់ចេះទេម៉ែណាបើចេះសិលមួយម៉ាត់លើកដៃស្បត់នៅកន្លែងហ្នឹងលើកដៃស្បត់តែមិនចេះសិលមួយម៉ាត់ស្បត់ឲ្យងប់ម៉ែខ្មៃដៃថាមិនចាស់គ្មានពីណាប្រភ្លឺស្បត់ឲ្យងប់ម៉ែបកាត់ខ្លួនឯងទេម៉ែបកាត់ខ្ញុំមាន1ម៉ែខ្មៃខ្ញុំមាន5នាក់បងអញមក2នាក់ក៏គ្មានទៅចម្រៃស្អីដែរម៉ែខ្មៃខ្លះល្អម៉ែខ្មៃខ្លះអត់ល្អម៉ែខ្មៃខ្លះបើប្របីនេះខ្មៃវិញណាពេលប៉ុនទៀនចូលឆ្នាំភ្ជុំបិណ្ឌម្ដងមួយយាមផ្លិចជូនលុយផ្លិចជូនបាយសឡមួយឆ្នាំនិយាយដើមយើងរុំផ្លូវហើយសើយើងអត់នៅណាំកូនគាត់ចាក់ឆ្នោតលេងសកូនថៃបាយលោតោចាំបានថាសបត់ឲ្យទៅក្នុងតា
ុកថាអាបើឯងស្បត់ឲ្យងាប់ម៉ែថ្មីតែឯងមានតែឯងដាក់ថ្មីតាមជើងខោដាក់ក្នុងខោលីអូចាំកុំឲ្យពុកម៉ែថាខ្ញុំមកដាក់ថ្មីតាមជើងខោដាក់ក្នុងខោលីអូបើអាអូនក្លាហានឯងចូលមកជួយមើលកលុកកផ្លិតតែចេញទៅវិញយើ5000ចូលពីអ្នកមកម្នាក់5000បាច់រត់ទេអាចចូលពីអ្នកហ្នឹងអាចចូលមកអើអាចខ្លាចស្អីលុយទុយកន្លែងនេះមួយមកទុយកន្លែងនេះមួយមកទុយចុះអើចាប់ផ្ដើមត្រៀមអាយជួយមើលក្នុងហ្នឹងមើលមានត្រីអត់អត់មានទេអត់និយាយមកចឹងអត់ដឹងឯងតើតស្ទាបមើលក្នុងហ្នឹងដឹងថាមានតែអត់អ្នកតាំងពីស្ទាបចុះស្ទាបមកស្ទាបតៃប្រាំមកអាស្ទាបមកអាស្ទាបមកខ្លាំងទៅអាយអាយស្ទាបមិនអាយខ្វះទេកុំខ្លួនបានអើមានថៃហ៎ម៉ែមានទេអើចាក់ទឹកលាងដៃយកលុយទៅវិញដាក់ក្រើមនោះឲ្យផឹងលាងលើក្បាលអញដាក់មកអើនេះអាយឃើញស្រួលឯងមកកន្លែងពូខ្វេះស្ទាបខ្វេះស្ទាបបានម្នាក់5000អាយតែខ្វេះនៅឆ្លងណាអូតប្រៃភ្នំតសៃអស់លុយច្រើនតែបាយមកមករាប់រយដុល្លារឈ្មោះអីឈ្មោះតាយើឈ្មោះមកជួលលំងធំយើងមកយ៉ាមកដល់នេះងើបឡើងជើងដូចលេចមកលំងធំភ្នំភ្នំបាក់ជើងមកអញសោះលំងខាងនេះឈ្មោះអីអាតាំយ៉ា